ណែកុំមកប៉ោយអាការជុំនេះយើងយាមម្នាក់ម្ដងបានមិនអញ្ចឹងទេមន្ត្រីខើមយើងទៅបាត់ហើយណាអញ្ចឹងយើងនឹងត្រូវទោះរបស់បានអឡូពេលប្រកអាយយាមយកដែកយកដែកអាយយាមមិនឡោះអេហេចុះឡើងចុះឡើងឯងដេកហូនហ្នឹងតែឡូវយើងនឹងពីរអ្នកមកកុំអីបាក់ណែពួកឯងពួកយើងបើទៅដើរលេងណាឆ្ងាយទេដើរលេងតែសួនសត្វក្នុងកម៉ៅនឹងបើសត្វតែព្រមទៅលេងបាទីសบายយត្តនាអត់ហើយបានអភិវឌ្ឍសត្វព្រៃទៀតហ៎អែងនិយាយចឹងត្រូវចិត្តគ្នាមកគ្រាន់តែទៅលេងនៅសួនសត្វក្នុងកម៉ៅក៏អាចជួយសត្វនៅទីនោះបានដែរហើយយើងទៅណាក៏មិនខិតចំពោះសត្វព្រៃទីដែរព្រោះវាឆ្ងាញ់មែនហ្នឹងណាកុំមកពួយអ្ហ៎ប្រយ័ត្នលួសមែនអីកុំអានកុំដេកអាយអូទេម៉ាកាច់ឈប់តាប់តាប់ប៉ណ្ណាយកឯងនឹងខ្លាចជីវិតអមតៈចុះអូមិនតែបិសាញ់ត្រីកំទេតោះតោះយកតាមតាមរីករាយជាមួយចហួយស្វិតហ្វ្រូតាទីរសជាតិផ្លែឈើក្នុងស្រុកទុនស្វិតឆ្ងាញ់គ្រប់ម៉ាត់ណែចៃត្រីថាមកផ្លែឈើទឹកយកមកហីអត់ការឈុកទឹកឯងណែយើងហ่ะបបាក់យកចង់មកទៅរំយកបានមិនឲ្យឯងស្រួលស្រួលមកយកសម្រាប់ឆ្លោះផងហ่ะណែអូនអូនណានៅក្មេងទេក៏មិនចង់សាក់ជាមួយយើងទៅបើទៅអីណាមួយក្បាលតោះជួយលើអត់ផងនេះអូប្រសើរអូណាស់ប្រសើរចាប់យកទៅធ្វើប្រពន្ធខ្ទេចឡើងណាដែរលេមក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 ប៉ោយអ្ហពុតជាតែមិនច្រើនមែនមិនសើមិនបានអូមិនសែងត្រីសាក់ទៅអត់ហើយការជុំទឹកជើងតោះតាណែចៅចៅតាឬថាចៅចៅអីហ្នឹងក្បាលខូចណាស់បើមិនទៅវាយគេទៀតក៏ទៅជេរគេដែរតាចៅចៅមានខូចណាស់គាត់តែចៅចៅដែររឿងរឿងគេសោះហីអានឹងមិនក្បាលខូចនៅតមួយនេះមកញ៉ឡងតាខ្ញុំមកឆ្ងល់ដល់នេះឲ្យតាដើរទៅណាមកណាកាន់ឃ្លោកនឹងរហូតហើយឃ្លោកនឹងមានអីមែនអឺទីយើងខាងឃ្លោកនឹងមានប្រសាទទៅអេបើមានប្រសាទមែនណាតាជួយចាក់ចែកឲ្យពួកខ្ញុំម្នាក់មួយមកណែណែវាប្រសាទមែនណាតាដាក់ស្អីស្អាតវិញមិនល្អជាងលោកហ្នឹងគេទុកសម្រាប់ដល់ស្រោមនុស្សទៅទៅតាទៅអស់តានៅក្បែរវិលមុខដល់ទៅទៅអឺយ៉ាប់អេលៀនទៅណាបាត់ហើយណោះឯងចង់ជួបអេលៀនខ្លាំងមែនណែខ្លួនតូចជាងគេផងប្រយ័ត្នរត់អត់ទាន់គេ
អូយសុយមាត់ហើយដូចលូយ៉ាគេថាយើងស្អុយមាត់ដូចលូផងហ៎យើងហ្នឹងសម្រាប់ពួកឯងតែបើសិនជាយើងសម្រាប់ពួកឯងវាប្រយោជន៍ទេឥឡូវយើងឲ្យពួកឯងធ្វើជាបរិវាររបស់យើងហើយឯងជាអ្នកណាមិនក៏ឲ្យពួកយើងទៅធ្វើជាទេសកររបស់ឯងអញ្ចឹងយើងហ្នឹងគឺជាវិស័យត្រីបិសាចន្ទ្រីស្អីឡើងដោយបិសាចកូនមន់ណាមែនហើយចាំមកគេថាកង់កែប៉ះមិនស្គាល់សន្ទូចមែនពួកឯងណាឆាប់ទៅរត់ឆ្លងមនុស្សមកឲ្យយើងភ្លាមទៅទួបញ្ជាបិសាចកូនមន់ហេបិសាចន្ទ្រីសូមពីបិសាចន្ទ្រីឆាប់ទៅទៅអឺមិនសន្ត្រីខ្លាក់មិញហ្នឹងអារត្នាប៉ារិបើយើងមិនដល់វាដល់ថ្ងៃ15រួចវិញឆេកការជុបទឹកហ្នឹងហើយយើងមិនអាចកំចាយវាបានទេអឺហើយធ្វើម៉េចនេះហឺពួកឯងនេះគ្រាន់តែមើលថែការជុបទឹកហ្វោះក៏មើលថែបានល្អដែរបានតែផនប្រាក់ខែប្អូនហ្នឹងអូហើយដូចអ្នកតាហុកទឹកមែនដែរយើងហ្នឹងហើយណែឯងពិតជាភ្នែកមុតមែនយើងខំលះជីវៈប្រវត្តិរយៈពេល2000ឆ្នាំហើយតែឯងនៅមើលយើងស្គាល់ទៀតអឺអអលោកតាជាអ្នកក្លាហានទោះបីដល់ទីណាក៏ដោយទោះបីជ្រែកដៃពុះមេឃហោះលោកកាចូលលូទឹកស្អីក៏ខ្ញុំនេះមើលស្គាល់ដែរអរគុណអ្នកក្លាហានបាទអ្នកក្លាហានពិតជាល្អជប់មើលរឿងចិត្តឯងឃើញណារូបសន្ត្រីតាមិនគ្រប់ទឹកចាំមកតាចាប់វិសន្ត្រីហ្នឹងអូលោកទឹកអីឥឡូវចៅចៅយកលេខអស់ហើយអឺអាចសាថាខ្ញុំមកជិះមកផ្កាជូតទឹកហើយគាត់អត់ចេះមើលខ្លោកទឹកផងណាមកមកវាយវាយមកអើយអូយហូនដល់នេះពេលបានខ្លោកហ្នឹងបែរជាមិនឃើញពួកនោះណែកុំគិតច្រើនពេកមៀជួយសត្វប្រតិកញ៉ាំមកជួយសើប្រតិទីឆ្ងាញ់ណានិយាយតោះឆ្ងាញ់គ្រប់រសជាតិតែម្ដងហើយការផលិតរបស់មានអនាម័យខ្ពស់ទៀតអុយមកជិះគ្នាមកមិនត្រឹមតែពួកយើងទេពីណាពីណាក៏គេចិត្តញ៉ាំដែរជាពិសេសបានញ៉ាំហើយជក់មាត់ជីបជីបហ្មងអេនោះពួកនឹងតាតាតាវីដេអូនេះនាំមកជូនដល់ចាស់ហួយស្វិតហ្វ្រូតាទីចាស់ហួយស្វិតហ្វ្រូតាទីផលិតនៅប្រទេសកម្ពុជាតាមស្តង់ដារចំណេះហៅពិភពលោកមានរសជាតិរ៉ាដោយផ្លែឈើក្នុងស្រុកទន់ស្វិតឆ្ងាញ់កាន់តែញ៉ាំកាន់តែចប់ចិត្តមាន5រសជាតិដូចជារសជាតិគូលែនរសជាតិក្រូចពោធិ៍សាត់រសជាតិត្របែករសជាតិអំពិលនិងរសជាតិព្រីងទំនាក់ទំនងលោកដំនឹងរាយតាមរយៈលេខទូរស័ព្ទខាងក្រោមនេះតាមប៉ុតពួកនាងទីនេះសោះញុំខំទៅដើររកយ៉ាមិននិយាយជាមួយពួកយើងផងឯងឥឡូវឆ្លាមធំណាណែបាញ់និយាយជាមួយពួកគេច្រើនទេឈប់យកគ្រប់ទឹកស្រោពួកគេអឺគ្រប់ទឹកអុយអុយមានរឿងអីណាមិនស្រួលទេពួកនាងច្បាស់ជាព្រះអសរកាយឯងចូលឯងឆាប់ដាច់
ើយម៉ាយ៉ៃឃើញវាអត់អរេល្អបានទាំងឃ្លោកហើយបានទាំងមនុស្សទៀតតាប៉ុណ្ណេះមានតែគេអាចសម្លាប់យើងបានទេអាយញ៉ាចាប់ឲ្យឃ្លោកទឹកមកយើងតាបងកុំអស់ព្រឹកអឺពួកយើងឡើងអីវិញហើយពួកយើងមានរឿងប៉ុណ្ណឹងហើយនៅឈ្លោះគ្នាទៅអីទៀតឥឡូវធ្វើមិនល្អនឹងគ្នាហ្មងមែនហើយតែយីទៅតែតាតាឈប់ឈប់ហ៎ពួកឯងមកហើយហ៎ការជុកទឹកយើងហ្នឹងលើកវាហ៎ហ៎មិនសាច់ត្រីឯងកុំលេបតែលេបដល់ស្លាប់ហើយការជុកទឹកហ្នឹងមិនលេបខុសថ្ងៃធ្វើឲ្យយើងស្លាប់យើងហ្នឹងមិនជឿពួកឯងទេកុំលេបថយថយទៅថ្ងៃបានហើយយើងនឹងថែបានល្អតែហុកទឹកខ្ញុំមកជំរាបទៅវិញហើយអឺទៅចុះហើយក៏ផ្លេចវីដេអូខលផងវីដេអូខលទៀតរីករាយជាមួយចហួយស្វាត់ហ្វ្រូតាទីរសជាតិផ្លែឈើក្នុងស្រុកទុនស្វាត់ឆ្ងាញ់គ្រប់ម៉ាត់